តើភ្ញៀវទេសចរអន្តរជាតិពិតជាធ្លាក់ចុះមែនទេក្នុងខេត្តសៀមរាបបច្ចុប្បន្ននៅលើបណ្ដាញសង្គមជាពិសេស Facebook បានបង្ហាញថាភ្ញៀវទេសចរដែលនិយមទៅលេងកម្សាន្តនៅខេត្តសៀមរាបមានការធ្លាក់ចុះដែលធ្វើឲ្យអ្នកប្រកបរបរក្នុងវិស័យទេសចរត្អូញត្អែរពីកត្តាជីវភាពប្រចាំថ្ងៃនិងមួយចំនួននិយាយថាពួកគេអាចនឹងផ្លាស់ប្ដូរទៅប្រកបអាជីវកម្មថ្មីតើភ្ញៀវទេសចរពិតជាធ្លាក់ចុះពិតមែនឬទេឆ្លើយតបនឹងសំណួររបស់កម្មវិធីសារព័ត៌មានទៅនឹងការធ្លាក់ចុះនិងកត្តាដែលធ្វើឲ្យមានការធ្លាក់ចុះនៃចំនួនភ្ញៀវទេសចរក្នុងខេត្តសៀមរាបលោកលក្ខសុខុនប្រធានសមាគមមគ្គទេសទេសចរខ្មែរអង្គរបានបង្វែរសំណួរទៅកាន់មន្ត្រីទេសចរខេត្តសៀមរាបដោយលោកមិនមានចម្លើយនោះទេលោកធីមស្រីវុឌ្ឍប្រធានស្ដីទីមន្ត្រីទេសចរខេត្តសៀមរាបបានឲ្យកម្មវិធីនៃសារព័ត៌មានដឹងថាបច្ចុប្បន្ននេះជារដូវភ្ញៀវទេសចរអន្តរជាតិធ្លាក់ចុះពោលគឺចាប់ពីខែមេសាដល់ខែកញ្ញាក្រោយវិបត្តិ COVID-19 ភ្ញៀវទេសចរអន្តរជាតិកើនមកវិញមានកម្រិតពិសេសទីផ្សារអាស៊ីរួមមានចិនជប៉ុនកូរ៉េថៃនិងវៀតណាមដែលជាទីផ្សារធំសម្រាប់ខេត្តសៀមរាបចំពោះភ្ញៀវទេសចរអឺរ៉ុបនិងអាមេរិកកើនមកវិញច្រើនគួរកត់សម្គាល់លោកប្រធានមន្ត្រីស្ដីទីបន្តថាអាជីវកម្មទេសចរបើកដំណើរការឡើងវិញមានចំនួនច្រើនជាពិសេសប្រឈមអ្នករកស៊ីជាមួយភ្ញៀវទេសចរក្នុងស្រុកនិងទីផ្សារភ្ញៀវអាស៊ីលោកធីមស្រីវុឌ្ឍបន្ថែមថាសម្រាប់ខេត្តសៀមរាបទីផ្សារភ្ញៀវទេសចរធំសំខាន់គឺទេសចរអន្តរជាតិចំពោះទេសចរក្នុងស្រុកមានកំណើនច្រើនតាមព្រឹត្តិការណ៍បុណ្យជាតិអន្តរជាតិពិធីសាសនាវប្បធម៌កីឡានិងព្រឹត្តិការណ៍ប្រពៃណីផ្សេងៗព្រឹត្តិការណ៍មិនអាចកើតមានរៀងរាល់ខែនោះទេដែលអ្នករកស៊ីសម្រាប់ចំណែកទីផ្សារភ្ញៀវក្នុងស្រុកប្រឈមដោយឡែកកាលពីពេលថ្មីៗនេះរបាយការណ៍មួយថាភ្នំពេញជាទីក្រុងដែលមានចំណាយខ្ពស់ជាងគេលំដាប់ទី2នៅអាស៊ីអាគ្នេយ៍និងលំដាប់ចំណាត់ថ្នាក់លេខ123នៅលើសកលលោកដែលមានការចំណាយលើការរស់នៅខ្ពស់ជាងគេដែលអ្នកជំនាញផ្នែកសេដ្ឋកិច្ចនិយាយថារបាយការណ៍នេះក៏នឹងធ្វើឲ្យភ្ញៀវទេសចរអន្តរជាតិខ្លាចរអានិងចូលមកកំសាន្តនៅក្នុងប្រទេសកម្ពុជាលោកធីមស្រីវុឌ្ឍបន្តថាសម្រាប់ខេត្តសៀមរាបមិនទាន់មានការវិភាគណាមួយលើការចំណាយនេះទេដូច្នេះលោកមិនអាចវិភាគបានទេដោយសារតែមិនមានលក្ខណៈវិជាសាស្ត្រណាមួយបញ្ជាក់យោងតាមរបាយការណ៍របស់មន្ត្រីទេសចរខេត្តសៀមរាបបានឲ្យដឹងថា5ខែដើមឆ្នាំ2024នេះភ្ញៀវទេសចរជនជាតិអាមេរិកជាប់ចំណាត់ថ្នាក់លេខ1ចូលទស្សនាខេត្តសៀមរាបច្រើនជាងគេមានចំនួនរហូតដល់49,258នាក់ដែលគិតចាប់ពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី31ខែឧសភាក្នុងរយៈពេល5ខែដើមឆ្នាំ2024នេះខេត្តសៀមរាបទទួលបានភ្ញៀវទេសចរសរុប472,258នាក់កើនឡើង 36.98% បើធៀបជាមួយរយៈពេលដូចគ្នាក្នុងឆ្នាំ2023តាមរបាយការណ៍របស់គ្រឹះស្ថានអង្គរបានឲ្យដឹងថាក្នុងរយៈពេល6ខែដើមឆ្នាំនេះគ្រឹះស្ថានអង្គររកចំណូលបានជាង24លានដុល្លារអាមេរិកពីការលក់សំបុត្រឲ្យភ្ញៀវទេសចរអន្តរជាតិចូលទស្សនារមណីយដ្ឋានអង្គរដែលមានចំនួនជាង 50,000 នាក់ក្នុងរយៈពេល6ខែចាប់ពីខែមករាដល់បំណាច់ខែមិថុនាឆ្នាំ2024នេះភ្ញៀវទេសចរទិញសំបុត្រចូលទស្សនាអង្គរមានចំនួន 521,950 នាក់កើនឡើងជាង 35% បើធៀបរយៈពេលដូចគ្នាឆ្នាំ2023និងទទួលបានប្រាក់ចំណូលចំនួន 24,357,000 ដុល្លារអាមេរិកកើនឡើងជិត 36% បើធៀបនឹងឆ្នាំ2023កន្លងទៅមានស្រួលលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងក្តៅយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจูบมันอยู่